បាទជំរាបសួរអស់លោកអ្នកទាំងអស់គ្នាខ្ញុំគ្រូផលសំណាងមកដល់ទៀតហើយថ្ងៃនេះបាទថ្ងៃនេះត្រូវថ្ងៃទី1ខែ11ឆ្នាំ2025អញ្ចឹងខ្ញុំមកបញ្ជាក់ជូនសម្រាប់អស់លោកអ្នកនៅក្នុងឆ្នាំ2026តើឆ្នាំអ្វីដែលជួយឲ្យអស់លោកអ្នកត្រជាក់ចិត្តឆ្នាំអ្វីដែលសម្រួលឲ្យអស់លោកអ្នកដែលឆុងនឹងបានធូរស្បើយហើយសូមអធិស្ឋានសម្រាប់អស់លោកប្រុសស្រីផងបើលោកអ្នកស្ដាប់ឲ្យចប់លោកអ្នកនឹងឆ្លាតជាងមុនហើយលោកអ្នកនឹងមានប្រយោជន៍ច្រើនហើយលោកអ្នកនឹងអាចបានកាត់ឆុងដោយស្រួលដោយងាយហើយអស់លោកអ្នក share ហើយបន្តគឺលោកអ្នកនឹងអាចបានផលបុណ្យល្អប្រសើរនឹងអាចមានសំណាងមកវិញដោយសារអញ្ចេះឆ្នាំ2026ហ្នឹងហើយដែលខ្ញុំគ្រូផលសំណាងចេញយឺតជាងគេខ្ញុំចាំមើលតើអស់លោកអ្នកណាខ្លះអានេះទៅតាមគ្រូផ្សេងដែលគេថាឆ្នាំនេះជួយហេងឆ្នាំនោះជួយហេងទេណាប៉ុន្តែអស់លោកប្រុសលោកស្រីគិតថាអញ្ចេះឆ្នាំ2026ហ្នឹងគឺជាឆ្នាំមកមីឆ្នាំ2026ហ្នឹងឆ្នាំមកមីអស់លោកអ្នកដែលគ្រូអង្គម្ចាស់ដេចគុណប្រធេរាលោកធេរៈគ្រប់ព្រះអង្គនឹងជ្រាបនឹងយល់ច្បាស់ហើយដោយលោកអាចារ្យដែលគ្រូតូចគ្រូធំហ្នឹងសូមពិចារណាថាឆ្នាំមកមីហ្នឹងធាតុអីធាតុភ្លើងបាទឆ្នាំមកមីហ្នឹងធាតុភ្លើងក្នុងឆ្នាំ2026ចឹងសូមបងលោកអ្នក share ចែករំលែកទៅនឹងអាចបានចម្រុងចម្រើនហើយបានបនផងព្រោះដោយសារមួយរយៈមកនេះគឺឆ្នាំប៉ប៉ែឆ្នាំមមែហ្នឹងគឺជួយយោងជួយកាត់ឆុងឆ្នាំមមែឆ្នាំប៉ប៉ែកាត់ឆុងមិនមែនទេអស់លោកប្រុសលោកស្រីហើយខ្ញុំអត់ប្រឆាំងទេប៉ុន្តែអស់លោកអ្នកជឿទៅខាងណាជឿខាងនោះខ្ញុំគ្រាន់តែបកស្រាយជូនសូមអភ័យទោសសម្រាប់អស់លោកអ្នកគ្រូតូចគ្រូធំព្រះអង្គម្ចាស់ប្រធេរានុធេរៈគ្រប់ព្រះអង្គផងខ្ញុំជំរាបទៅនេះឲ្យអស់លោកអ្នកគ្រូតូចគ្រូធំព្រះអង្គម្ចាស់ប្រធេរានុធេរៈគ្រប់ព្រះអង្គនឹងសូមមេត្តាទានជ្រាបហើយពិចារណាបើសិនជាខ្ញុំនិយាយខុសអានឹងអូសចេញទៅតែបើខ្ញុំប្រកាសណាគ្រូផលសំណាងនិយាយត្រូវសូមlike share នឹងបន្តទៅឲ្យកូនក្មួយបានដឹងហើយឲ្យគាត់បានកែច្នៃទៅតាមដែលខ្ញុំរៀបរាប់វិញផងឆ្នាំ2026ហ្នឹងតែងតែអស់លោកអ្នកឮថានឹងមានគ្រោះមហន្តរាយគ្រោះសង្គ្រាមលោកលើកទី3ទីអីហ្នឹងឃើញទេអញ្ចឹងវាអាចកើតមានមែនរឿងសង្គ្រាមលោកលើកទី3រឿងប្រទេសជាតិអត់ទាន់បានសុខស្រួលទេមូលហេតុអីអញ្ចឹងខ្ញុំបានដាក់คลิปពីមុនហើយព្រោះនៅក្នុងឆ្នាំ2026ហ្នឹងប្រយ័ត្នប្រយែងនឹងភ្លើងឆេះផ្ទះឆេះអាគារឆេះអីទឹកលិចលង់ឬមួយខ្យល់កន្ត្រាក់រន្ទះណាឥឡូវមូលហេតុអីបានគេនិយាយថានឹងសង្គ្រាមលោកលើកទី3ហើយនឹងសង្គ្រាមប្រទេសនឹងខ្លាំងជាងនៅក្នុងឆ្នាំ2024អានឹងខ្ញុំគ្រាន់តែបញ្ជាក់ជូនទី1នៅក្នុងឆ្នាំ2026នឹងការអត់ធ្មត់អត់ឲ្យមែនតែនព្រោះភ្លើងឆ្នាំមមីធាតុភ្លើងឆ្នាំមមីធាតុភ្លើងក្នុងឆ្នាំ2026អញ្ចឹងភ្លើងឆេះកាលឆេះប្រៃព្រឹក្សាអញ្ចឹងបើប្រយ័ត្នមិនដល់ទេសង្គ្រាមតែផ្ទុះគ្រាប់ហើយគឺភ្លើងវាឆេះហើយណាលោកប្រុសលោកស្រីណាអញ្ចឹងខ្ញុំក៏សូមអធិស្ឋានហើយអធិស្ឋានទៀតអញ្ចឹងខ្ញុំចេញក្រោយគេហេតុអីបានខ្ញុំជម្រាបអស់លោកអ្នកថាដៃឆុងឆ្នាំហ្នឹងគឺខ្ញុំឲ្យប្រើយ័ន្តខ្ញុំចេញក្រោយគេបាទចេញក្រោយគេហ្នឹងដោយសារអញ្ចឹងខ្ញុំបញ្ជាក់ជូនបន្តិចទៅមិនមែនថាមកផ្សព្វផ្សាយផលិតផលទេព្រោះដោយសារឆ្នាំភ្លើងគ្មានអីក្រៅពីព្រះទេបាទគ្មានអីក្រៅពីព្រះទេដែលអាចជួយកម្ចាត់បានណាព្រះអញ្ចឹងបានខ្ញុំជម្រាបថាឲ្យឆ្នាំដែលឆុងហ្នឹងគឺប្រើព្រះអធិស្ឋានណានេះគឺព្រះទាំង5ព្រះអង្គបាទព្រះ5ព្រះអង្គនឹងហោះហើរនឹងបានន័យថាជិះហោះរំលងភ្លើងអញ្ចឹងយ័ន្តនឹងអាចកាត់ឆុងទី1តែទី2ឆ្នាំដែលរំលត់ឆុងខ្ញុំនឹងបកស្រាយជូនអស់លោកអ្នកតាមការគិតត្រេះរិះពិចារណាព្រោះឥឡូវនេះអស់លោកអ្នកចេះច្រើនណាស់បាទចេះច្រើនប៉ុន្តែការថ្លឹងថ្លែងពិចារណានឹងជួនកាលអាចថ្លឹងថ្លែងខុសបន្តិចបន្តួចនេះក្នុងខែថ្ងៃ1ខែ11ឆ្នាំ2025ខ្ញុំគ្រូផលសំណាងចេញក្រោយគេហើយរឿងដែលឆ្នាំណាដែលយកមកបង្ក្រាប
បាទដែលយកមកបង្ក្រាបអញ្ចឹងអ្វីដែលខ្ញុំដឹងអ្វីដែលខ្ញុំឃើញគឺមានឆ្នាំដែលបង្ក្រាបប៉ុន្តែប្រើយ័ន្តដែលខ្ញុំជូនអស់លោកអ្នកដែលប្រើយ័ន្តប្រើអីទៅនេះគឺរំលត់ព្រោះអត់មានភ្លើងណាមកឆេះព្រះទេណាអត់មានភ្លើងណាមកឆេះព្រះទេស្ដាប់ឲ្យបានអញ្ចឹងព្រះទាំង5ព្រះអង្គព្រះសិអាមេត្រីហ្នឹងគឺព្រះត្រះចុងក្រោយអញ្ចឹងបានខ្ញុំគ្រូផលសំណាងចេញយ័ន្តកាត់ឆុងស្នេហ៍មុខអ្នកដែលឆុងជូតទៅគ្រាន់ថាបើសិនតែឧទាហរណ៍ដាក់តាមខ្លួនទៅមួយម៉ាំងឡើងខ្ទេចទៅវាទៅជាប៉ះពាតិចតួចតែបើសិនតែអត់ឆុងដាក់ជូតមុខជូតអីទៅគឺជាស្នេហ៍មុខណាស្នេហ៍មុខរោស៊ីដាក់តាមខ្លួនតាមអីទៅបញ្ជាគ្រោះបញ្ជានៅក្តីវិបត្តិឥឡូវចូលមកដល់ឆ្នាំ2026វាសនាឆ្នាំ2026ហ្នឹងរឿងតង្គោះតង្គឺរឿងតង្គោះតង្គឺហ្នឹងគឺខ្លាំងបំផុតក្នុងឆ្នាំ2026ដោយសារឆ្នាំ2026ហ្នឹងគឺជាឆ្នាំម៉ូមីហ្នឹងធាតុភ្លើងតែធាតុភ្លើងហើយនឹងវាឆេះមូលហេតុមកពីសង្គ្រាមក្របបាញ់ចុះបាញ់ឡើងនឹងឆេះរួចចូលឆ្នាំ2024នឹងឆេះនៅមិនទាន់ចិននឹងចេញទេឆ្នាំ2026នឹងចិននឹងអាចបង្កជាបញ្ហាដែរទៀតអញ្ចឹងគឺបានន័យថាទង្គោះតង្គឺនឹងនៅប្រទេសចិនមកបាយទៀតក្នុងឆ្នាំ2026ហើយចូលមកដល់ឆ្នាំ2026សូមបញ្ជាក់ជូនសម្រាប់អស់លោកអ្នករឿងនៅប្រទេសយើងប្រទេសខ្មែរវិញអញ្ចឹងសូមមេត្តាអត់ធ្មត់បន្តិចព្រោះរឿងប្រទេសជាតិខ្មែរវិញព្រោះចូលដល់ឆ្នាំ2026នេះវាធាតុភ្លើងអញ្ចឹងធាតុភ្លើងប្រទេសថៃហ្នឹងវាឆេះរួលរៀលអ្នកចាក់រុកលេខកើតហ្នឹងរឿងហ្នឹងវាអត់ទាន់ចប់ដោយស្រួលបួលទេរឿងអត់ទាន់ចប់ដោយស្រួលបួលទេនៅថាអានេះខ្ញុំសូមអធិស្ឋានមិនទៅពាក់ព័ន្ធរឿងប្រទេសជាតិរឿងអីទេប៉ុន្តែគាត់ឧទាហរណ៍បើកវងកញ្ចក់ឲ្យអស់លោកអ្នកចាំមើលបើសិនជាយើងមិនធ្វើចិត្តដូចទឹកបើសិនជាយើងមិនធ្វើចិត្តដូចទឹកទេអញ្ចឹងប្រទេសថៃហ្នឹងគឺព្រោះឆ្នាំមីយើងភ្លើងឥឡូវថាប៉ុណ្ណឹងអញ្ចឹងឆ្នាំ2026លើនឹងទៀតព្រោះភ្លើងតែឆេះហើយមានអ្នកអុចអ្នកអាលឆេះអញ្ចឹងបន្តមកនឹងមានបញ្ហាធំនៅសម្រាប់ប្រទេសថៃនិងប្រទេសកម្ពុជាប៉ុន្តែបើសិនតែប្រទេសកម្ពុជាយើងធ្វើចិត្តឲ្យដូចទឹកអានឹងប្រហែលជាអាចរំលត់ភ្លើងនឹងបានអញ្ចឹងសូមឲ្យបានវែងបន្តិចចាស់ណាអស់លោកអ្នកណាកុំឲ្យធុញកុំឲ្យទេថាមូម៉ៅក្តៅកាហាយអីព្រោះអស់លោកអ្នកស្ដាប់ឲ្យចប់អស់លោកអ្នកនឹងយកទៅទ្រីរីពិចារណាលោកអ្នកនឹងអាចដឹងអញ្ចឹងថ្ងៃនេះដោយសារខ្ញុំអត់បាន live បាទទី1ខ្ញុំអត់បាន live ផ្ទាល់1ឆ្នាំបាទ1ឆ្នាំហ្នឹងខ្ញុំអត់បាន live ផ្ទាល់អធិស្ឋានព្រោះដោយសារនៅខេត្តកំពង់ឆ្នាំងហ្នឹងមួយខែដាច់ភ្លើងហ្នឹងមិនក្រោមពី100 200ដងទេអញ្ចឹងពេលដែលខ្ញុំ live អត់កើតទេខេត្តកំពង់ឆ្នាំងល្អមែនផ្លូវសិទ្ធិកស៊ូប៉ុន្តែភ្លើងដាច់មិនដឹងយ៉ាងណាទេមួយខែបើនិយាយទៅមិនក្រោមពី100ដងទេមួយថ្ងៃជាងការ5ដងអញ្ចឹងខ្ញុំអត់មានពេល live ទេអាហ្នឹងអធិស្ឋាននិយាយការពិតឥឡូវហ្នឹងឆ្នាំដែលអស់លោកអ្នកថាយកឆ្នាំមកម៉ែប្រពែនឹងយកមកកាត់ឆុងយកមកជួយលើករាសីខ្ញុំគិតថាអត់បានទេហេតុអ្វីប្រពែធាតុមាសមកម៉ែគឺប្រពែធាតុមាសនឹងភ្លើងរំលាយមាសឲ្យរលាយបានសូមបញ្ជាក់ម្ដងទៀតគ្មានអ្វីឈ្នះភ្លើងទេគឺឆ្នាំដែលអស់លោកអ្នកទន្ទឹងហើយអស់លោកអ្នកដែលជឿទុកចិត្តថាឆ្នាំពពែឆ្នាំមមែនឹងអាចជួយកាត់ឆុងកាត់រាសីកាត់អីនេះអស់លោកអ្នកពិចារណាខ្ញុំអត់មាននិយាយនេះទៅប៉ះពាល់សំណាក់អស់លោកប្រុសលោកស្រីគ្រូតូចគ្រូធំទេប៉ុន្តែអស់លោកអ្នកលោកគ្រូតូចលោកគ្រូធំពិចារណាតាមការគួរតាមការគិតព្រោះពពែគឺធាតុមាសពពែមមែធាតុមាសនឹងអាចរលាយដោយសារភ្លើងអញ្ចឹងឆ្នាំថ្មី2026នេះសម្រាប់ដែលភ្លើងឆេះហ្នឹងអ្នកដែលរោស៊ីមាសនឹងបើខាតរត់ចោលស្រុកបើចំណេញកប់ពពកស្ដាប់ឲ្យតាន់បើអស់លោកអ្នករកស៊ីមាសនៅក្នុងឆ្នាំ2026បើអស់លោកអ្នកចំណេញមហាសេដ្ឋីតែបើខាតលក់ដីលក់ផ្ទះអស់ហេតុអីបានថាអញ្ចឹងព្រោះមាសនឹងរលាយដោយសារភ្លើងនឹងគឺឆ្នាំម៉ូមីនៅក្នុងឆ្នាំ2026ឆ្នាំម៉ូមីគឺជាធាតុភ្លើងអញ្ចឹងភ្លើងនឹងអាចឆេះនឹងអាចរំលាយមាសបានអញ្ចឹងបើអស់លោកអ្នកយកឆ្នាំពពែឆ្នាំអីយកមកកាត់ឆុងអត់បានទេអ្វីដែលអាចទប់ស្កាត់បានគឺឆ្នាំកុលឆ្នាំ2026ហ្នឹងគឺរំលត់បានដោយសារឆ្នាំកុលសម្រាប់អស់លោកអ្នកដែលឆ្នាំម៉ូមី
ទី1ឆ្នាំមមីហើយនឹងអ្នកឆុងឆ្នាំជូតឆ្នាំឆុងឆ្នាំនៅក្នុងឆ្នាំ2025 2026ហ្នឹងណាបាទខ្ញុំធ្វើคลิปនេះជួនកាលរៀបរាប់ខុសបន្តិចបន្តួចអធិស្ឋានផងកៃឡូมันមានព្រៀងទុកគេអញ្ចឹងឆ្នាំ2026ហ្នឹងឆ្នាំដែលអាចជួយរបស់លោកអ្នកបានមិនថាជួយទាំងរាសីជួយទាំងប្រទេសជាតិទេអញ្ចឹងមានតែឆ្នាំកុលទេព្រោះឆ្នាំកុលធាតុទឹករំលត់ភ្លើងទឹករំលត់ភ្លើងសូមឲ្យបដិជ្ជគុណប្រធេរានុធេរៈគ្រប់ព្រះអង្គគ្រូតូចគ្រូធំពិចារណាបើកបញ្ជីបើកក្បួនមើលមួយសាទៀតតើឆ្នាំដូចខ្ញុំរៀបរាប់មែនទេហើយយកពិចារណាផងថាបើសំគួរក៏ហើយទៅបើមិនសំគួរទេក៏ប្រឆាំងតាមនឹងមកហើយឲ្យលោកអ្នកដឹងហើយថាបើភ្លើងឆេះមានតែទឹកប្រលត់មានតែទឹកប្រលត់អញ្ចឹងធាតុទឹកមានអីឆ្នាំជូតធាតុទឹកឆ្នាំជូតឆុងមួយហើយអញ្ចឹងបើឆ្នាំជូតប្រលត់បានតែ30%ទេមានតែឆ្នាំកុលទេដែលយកមកប្រលត់នៅក្នុងឆ្នាំ2026ហ្នឹងព្រោះឆ្នាំ2026គឺជាឆ្នាំភ្លើងធាតុភ្លើងឆ្នាំមមីនឹងធាតុភ្លើងអញ្ចឹងធាតុភ្លើងឆេះក្តៅក្រហល់កាហាយរុលរៀលអស់លោកប្រុសលោកស្រីមានប្រិយប្រពន្ធអាចបែកបាក់គ្នាណាលោកអ្នកមានស្នេហាអត់សូវបានប្រមាណទេហើយដូចខ្ញុំបានជំរាបពីคลิปមុនអញ្ចឹងគឺប្រយ័ត្នប្រយែងថែរក្សាសុខភាពថែរក្សាទ្រព្យសម្បត្តិផងឆ្នាំ2026នឹងការក្តៅក្រហាយខ្លាំងជាងឆ្នាំ2025ទៅទៀតឆ្នាំ2025ឃើញនេះឲ្យលោកអ្នកខ្ញុំឲ្យអត់ធ្មត់ណាដូចស្មារតីឃើញនេះដូចសង្គ្រាមអញ្ចឹងបកកបញ្ហាមកដូចសម្ដេចយើងអញ្ចឹងអត់ធ្មត់ហ្នឹងណាបើមិនអត់ធ្មត់ទេគឺនឹងមានបញ្ហាធំលើនឹងទៅទៀតសូមអធិស្ឋាននិយាយទីចោះណាកុំបកកែប្រកាន់អីសម្ដេចត្រង់ឯកឧត្តមអ្នកអង្គការលោកជំទាវនេះមិនប៉ះពាល់រឿងនយោបាយឬមួយគណៈបកទេប៉ុន្តែគ្រាន់តែខ្ញុំជូនយោបល់ថាខ្ញុំក៏អរគុណដែរពួកคลิปរបស់ខ្ញុំថាឲ្យអត់ធ្មត់ព្រោះឆ្នាំ2025ភាពបីដូចឆ្នាំថ្មិលដែលជាគេហៅថាពាក្យថាថ្មិលមួយគឺក្តៅក្រហល់ខាយអញ្ចឹងសម្ដេចគាត់អត់ធ្មត់នឹងដើម្បីអីអានេះអត់កាន់ជើងអ្វីទេសូមអស់លោកប្រុសស្រីមិនចង់ពាក់ព័ន្ធតែខ្ញុំបោះហើបបន្តិចចាស់ការអត់ធ្មត់នឹងប្រៀបបីដូចជាប្តីហើយនឹងប្រពន្ធបាទប្តីហើយនឹងប្រពន្ធឥឡូវថៃនឹងជាប្តីខ្មែរនឹងជាប្រពន្ធអញ្ចឹងបើប្តីនឹងខ្លាំងហើយប្រពន្ធអោនបើប្រពន្ធងើបឡើងតែឆ្លោះគ្នាវាយឲ្យគ្មាននៅទីហើយអស់លោកអ្នកមានប្តីប្រពន្ធឃើញណាបើនិយាយស្ដីល្អូទៅប្រពន្ធអត់ទៅមានអត់អីអត់ថតថាទៀតទេអានេះគឺទី1ដែលខ្ញុំសូមសរសើរទី2ព្រោះដោយសារខ្ញុំថាអត់ពុតហើយចំណុចទី2បើរឿងសេដ្ឋកិច្ចខ្មែរនិងថៃហើយលោកអ្នកដែលនៅប្រទេសថៃក៏ដោយនៅខ្មែរក៏ដោយខ្ញុំមិនពាក់ព័ន្ធទេតែប្រហែលពលឹងតិចបើសិនជាថៃខ្លាំងហើយបើសិនសម្ដេចខ្លាំងទៀតអញ្ចឹងបើសិនជាការវាយគ្នាដោយរុស្ស៊ីអ៊ុយក្រែនបាទបើសិនជាវាយគ្នាដោយរុស្ស៊ីអ៊ុយក្រែនអញ្ចឹងគឺតវាយទៅវាយមកខាតអត់មានចំណេញរៀងខ្លួនទី1ខាតអត់មានចំណេញរៀងខ្លួនទី2តើបើសិនជាសម្ដេចវាយទៅហើយខ្មែរខាតមែនតែអ្នកស្លាប់អ្នកណាគឺប្រជាពលរដ្ឋខ្មែរដូចជាខ្មែរលឺបាទខ្មែរលឺគឺជាខ្មែរបាទខ្មែរលឺគឺជាខ្មែរអស់លោកអ្នកពិចារណាទាំងនឹងមើលអញ្ចឹងបើសិនជាមានសង្គ្រាមទៅដូចរុស្ស៊ីអ៊ុយក្រែនខ្ញុំបញ្ជាក់ជូនបន្តិចហេតុអ្វីបានជារុស្ស៊ីមិនកំទេចមកព្រឹបឲ្យដូចជាអ៊ីស្រាអែលវាយហាម៉ាស់ណាអ៊ីស្រាអែលវាយហាម៉ាស់ហ្នឹងគឺជាមិនមែនបងប្អូននេះគឺកំទេចយកតែមកក្នុងរយៈពេលខ្លីហើយឥឡូវប្រទេសរុស្ស៊ីឲ្យខ្ញុំគាត់ឧទាហរណ៍ទេណាឲ្យប្រៀបធៀបទេអត់មានទៅជាកាន់ជើងកាណាទេហេតុអ្វីបានជារុស្ស៊ីនិងអ៊ុយក្រែនរុស្ស៊ីវាយរហូតដល់4ឆ្នាំហើយគឺបានន័យថារុស្ស៊ីគិតថាអ៊ុយក្រែនជាប្អូនអញ្ចឹងគាត់ទៅវាយពមៀនបាទគាត់ទៅវាយពមៀនអស់លោកអ្នកគិតមើលក្របនៅរុស្ស៊ីមកកគួរហេតុអីបានជាយូរហើយមិនបែកអញ្ចឹងគេមិនកំតិចទេព្រោះដោយសារបងប្អូនសាច់ឈាមគេតែមួយអានឹងដូចជាប្រទេសថៃដូចសម្ដេចអញ្ចឹងឥឡូវដូចថារដ្ឋាភិបាលខ្មែរអញ្ចឹងបើសិនជាមានសង្គ្រាមបន្ទុះទៅផ្ទុះមកវាខាតទី1ខាតរៀងខ្លួនទី2ងាប់ខ្មែរឯងទាំងអស់ងាប់ខ្មែរណាខ្មែរលឺខ្មែរសរិននឹងគឺខ្មែរមិនទីខេតទេនៅប្រទេសថៃមិនទីខេតទេអ្នកណាដែលមករងគ្រោះគឺខ្មែរអញ្ចឹងខ្មែរលឺខ្មែរសរិននឹងគឺជាខ្មែរអញ្ចឹងបើសិនសម្ដេចឬមួយរដ្ឋាភិបាលនឹងកំតិចទៅគឺងាប់ខ្មែរឯងមុនហ្នឹងហើយព្រោះសូមបញ្ជាក់ជូនអញ្ចឹងមិនមាត់មិនកចំណេញ1មិនតបបន្តចំណេញ2ឲ្យគេថាឲ្យគេស្ដីអស់មិនវាយចំណេញ3ត្រង់ថាបើវាយទៅងាប់តែខ្មែរគ្នាឯងខ្មែរយើងនៅប្រទេសខ្មែរយើងនៅសរិន
បាទនៅគេហៅថាខ្មែរលើអញ្ចឹងទៅវាយទៅមានណាខ្មែរងក់ខ្មែរអានឹងសូមបញ្ជាក់ជូនទៅដល់ខ្មែរលើខ្មែរសរិនផងខ្ញុំអត់មានទៅពាក់ព័ន្ធទេតែខ្ញុំគាត់បញ្ជាក់ថាការអត់ធ្មត់គឺវាចំណេញអញ្ចឹងដោយប្តីប្រពន្ធអញ្ចឹងអស់លោកអ្នកអស់លោកប្រុសស្រីជាប្តីអញ្ចឹងឥឡូវខ្ញុំប្រៀបធៀបដោយថៃជាប្តីខ្មែរជាប្រពន្ធគាត់ប្រៀបធៀបទេណាអញ្ចឹងបើសិនជាប្តីខឹងហើយវាយអញ្ចឹងខឹងហើយជាបចោបើប្រពន្ធតធាក់នឹងហើយវាយនឹងហើយតែបើប្រពន្ធអត់តបតទេបើថាឧទាហរណ៍តែប្រពន្ធតបតទៅវាយមួយដៃពីរដៃអញ្ចឹងទៅបើប្រពន្ធអត់មាត់ទេមានវាយណាតទៀតប៉ុន្តែបើហែងវាយមកហែងដាក់អញ្ចឹងវាយទៀតអស់លោកអ្នកមើលអស់លោកប្រុសស្រីគិតមើលគឺវាយទៀតអញ្ចឹងនាងឯងឌឺតែនេះគឺរដ្ឋាភិបាលនឹងធ្វើល្អខ្ញុំសូមសរសើរទី1ខ្ញុំមិនដែលចាញ់ទេអញ្ចឹងខ្ញុំសូមសរសើរឲ្យការសរសើររបស់ខ្ញុំនេះឲ្យរដ្ឋាភិបាលឬមួយអស់លោកប្រុសស្រីពិចារណាតាមការគួរបងណាកុំជីកុំអីខ្ញុំគាត់ថាលើកឧទាហរណ៍ថាបើសិនជាទី1យើងអត់ធ្មត់ចំណេញទី2យើងមិនតបតចំណេញទី3យើងមិនវាយចំណេញត្រង់ថាបើយើងវាយងាប់តែខ្មែរគ្នាឯងដូចខ្ញុំបញ្ជាក់ជូនលើកទី4អញ្ចឹងថាបើសិនសម្ដេចវាយទៅដូចអ៊ុយក្រែនវាយទៅរុស្ស៊ីវាបានហើយតែគ្រាន់ថាវាងាប់តែខ្មែរគ្នាឯងខ្មែរលើនោះមិនមែនទីខេត្តណា20 30ខេត្តនោះសិតតែខ្មែរដែរអញ្ចឹងរដ្ឋាភិបាលមិនវាយវាល្អហើយប៉ុន្តែឲ្យគេសោយវាអញ្ចឹងណាអញ្ចឹងឥឡូវខ្ញុំជម្រាបប៉ុណ្ណឹងហើយសូមខន្តីអភ័យទោសផងគាត់ឧទាហរណ៍ទេឧទាហរណ៍ឲ្យច្បាស់ចំត្រង់ថាខ្ញុំមកជម្រាបនេះគឺរាសីឆ្នាំ2026ទេតែទី1បើសិនជានឹងយើងគិតពិចារណាមើលថាហេតុអ្វីបានជារុស្ស៊ីវាយអ៊ុយក្រែននឹងខ្ទេចត្រង់ថាអ៊ុយក្រែននិងរុស្ស៊ីបងប្អូនបើគេចង់ឲ្យខ្ទេចលឿនឥឡូវមើលអ៊ីស្រាអែលវាយនឹងហាម៉ាស់គេវាយឡើងខ្ទេចតែហ្មងគឺបាញ់សមុកយកហ្មងតែហេតុអីរុស្ស៊ីមិនបាញ់សមុកគ្រាន់តបទល់អញ្ចឹងគេគិតដូចរដ្ឋាភិបាលខ្មែរអញ្ចឹងបើវាយទៅវាយមកងាប់ខ្មែរឯងនៅនឹងសរិននៅនេះហ្នឹងណានឹងអធិស្ឋានសូមអធិស្ឋានអស់លោកប្រុសស្រីគ្រាន់នេះបកស្រាយជូនទេអត់មានទៅយ៉ាងណាហើយគិតមើលដូចខ្ញុំជំរាបមកអញ្ចឹងប៉ុន្តែបញ្ជាក់ជូនឆ្នាំដែលល្អដែលនាំលៀបសម្រាប់អស់លោកអ្នកសូមគិតមួយសារទៀតគឺយកមករំលត់គឺឆ្នាំកុលពូមានតែឆ្នាំកុលឆ្នាំជូតឆុងមួយហើយជូតឆុងហើយប៉ុន្តែជូតធៀបទឹកកុលធៀបទឹកអញ្ចឹងឆ្នាំ2026នឹងរំលត់ទឹកបានរំលត់ភ្លើងបានគឺធៀបទឹកគឺឆ្នាំកុលហើយលោកគ្រូឆ្នាំជូតធៀបទឹកដែរមិនគួរមិនរំលត់បានព្រោះឆ្នាំជូតឆុងបាទឆ្នាំជូតឆុងដែរប៉ុន្តែឆុងជាមួយភ្លើងឆ្នាំជូតខ្លះឆុងដែរតែឆុងហេងហើយនេះបានថាអញ្ចឹងព្រោះទឹករំលត់ភ្លើងប៉ុន្តែវាអត់រំលត់បានច្រើនដូចឆ្នាំកុលទេឆ្នាំកុលនឹងអាចរំលត់អញ្ចឹងបើសិនជាយករូបជ្រូករូបឆ្នាំកុលមកខ្ញុំគិតថាល្អហើយលោកអ្នកគិតមើលតាមនឹងទៅអញ្ចឹងខ្ញុំគ្រូផលសំណាងសូមមកបញ្ជាក់ជូនចុងក្រោយគេដោយសារខន្តីអភ័យទោសហើយអភ័យទោសទៀតហេតុអីបានរាល់ឆ្នាំខ្ញុំគ្រូផលសំណាងចេញមុនគេតែឆ្នាំនឹងខ្ញុំចេញក្រោយគេដោយសារខ្ញុំចាំមើលតើគ្រូព្រះអង្គម្ចាស់ប្រទេរានុទេរៈគ្រូព្រះអង្គគ្រូតូចគ្រូធំឆ្នាំអីដែលល្អឆ្នាំអីដែលកាត់ឆុងមិនមែនទេហើយសូមលោកអ្នកគិតមើលទៅជឿខាងណាខាងនោះទៅតែគ្រាន់ថាពោពេមិនអាចកាត់ឆុងបានទេព្រោះពេជាធាតុមាសហ្នឹងគឺភ្លើងរំលាយមាសទៅជាទឹកបានស្ដាប់ឲ្យតាន់ភ្លើងរំលាយមាសទៅជាទឹកតែភ្លើងមិនអាចរំលាយទឹកឲ្យទៅជាមាសទេអញ្ចឹងឆ្នាំដែលល្អប្រសើរគឺជាឆ្នាំកុលជ្រូកនឹងតែម្ដងដែលអាចរំលត់ភ្លើងឆ្នាំមមីក្នុងឆ្នាំ2026នឹងបានអញ្ចឹងបើអស់លោកអ្នកស្ថានទូតគ្រប់ស្ថានទូតឬមួយគ្រប់ប្រទេសទាំងអស់ស្ដាប់សម្ដីខ្ញុំគ្រូផលសំណាងហើយសូមឲ្យឆ្នាំ2026ហ្នឹងបើធ្វើចិត្តឲ្យត្រជាក់ដូចទឹកគឺសង្គ្រាមលោកលើកទី3អត់មានទេហេតុអ្វីបានជាគេទស្សទាយប្រៀបធៀបមកថាសង្គ្រាមលោកលើកទី3នឹងអាចកើតមានក្នុងឆ្នាំ2026ដោយសារគឺធាតុភ្លើងឆ្នាំមមីនឹងធាតុភ្លើងអញ្ចឹងធាតុភ្លើងហើយទី1ធាតុភ្លើងវាអាចនឹងឆេះកាលបានតែគ្រាប់កំភ្លើងបាននឹងហើយអស់លោកអ្នកបញ្ជាក់ទៀតចុះបើធាតុភ្លើងមែនគ្រូបើសិនជាធាតុភ្លើងមែនចុះសង្គ្រាមលោកលើកទី3នឹងបន្ទុះធំនៅពេលណាគឺខែ6ឆ្នាំ2026និងខែ6 7នៅក្នុងចុងខែ5ខែ6ខែ7ហ្នឹងគឺវានឹងអាចមានបញ្ហាផ្ទុះធំនឹងឆ្នាំ2026ហ្នឹង
trong khai pram khai bờ mũi nâng khai bờ cứ nâng ai miền tu sừng krim thông khăng bờ phật bờ tê đi nu hào phú đại gia ở đấy phú lương che cao để bị năng mình che bờ tê chia tế cứ crop tu cứ mũi ấy nâng là bị năng hào chẳng bao sân chưa group bờ tê này mũi thời chất ở để che đằng hai tháp lương cứ biết kẹo bị tắc lụt tê ở lúc nè mũi che tia che ấy cái này làm tắc làm ấy từ bờ lụt chẳng thiết đừng thiết vô thiết mà bậc khạp thiết nó cứ thiết tắc cứ làm col ở trên năm chút thiết tắc đai bên vô bậc gap buổi sáng chút trong hai trên năm chút được trong trên năm bị pon mà phải mũi trong hai chắc bữa bậc gap bữa lót bán đã sam sắp bị đầu tê chắc biết là trên năm có đại ai bậc gap đầm lót bán buổi đôi bị đầu sắp đáp trên năm một mỹ trong trên năm bị pon mà phải và mùi hơi bậc chạm mà đầu tiết cứ giòn mình để nhom ban chụp điệp mình nâng để rụp pre rụp ấy để chụp nhom nâng cứ pre bạn cứ pre nâng cứ đập bay trâu cá chồng chẳng mũi đọc là tí bây giờ bà chú nâng hơi xong mà chia sẻ mền tham mau sai đi trong khởi kia ní đầm bay phải giàu tí chẳng như là do nâng chụp mục này đã tam luôn tới bình chỉ cru sau đó vào lục đầu lực xây chẳng cho nam pi pon mà pay bờ mũi nâng ha này pay vì miền trái thằng tha thiết phơi ấy tập phơi cái đầu hai đây bờ pun có ai chỉ lưu toa tên khi mình cặp sắm lắp cặp chạ hoi ca bọc đấy số bậc cha chú mình không bị phèm đòn thế được trong năm pi pon mà pay pram nâng trong năm pi pon mà pay pram dừng vậy tại vì Campuchia thế ca để khu thạch ra cho bọc rẻ cái hai thằng bọc hai rẻ nâng mình không bị phèm đòn thế bậc cha chú mà đòn thế mình không bị phèm đòn thế hai thì pi cho cần tra mình không bị buồn đòn thế được trong năm pi pon mà pay bờ môi phơi che mà pay vì đâu được trong năm pi pon mà pay bờ môi thiệt phơi chẳng tìm tắc tìm ấy ở Seoul hơi rừng sừng kriêm bị phục lốp mình tha bị phục lốp mình tha thay hay mai tí cứ ở tròn chọt tê phụ được ra cho năm bị bọn mà phải vào mũi nắng bao sân chia kết cú ở chóp cứ vì đừng ở chóp bàn tay bởi kết cú bàn chọt tê cho năm bị bọn mà phải vào mũi rừng bật tê mai hay bật tê thái cứ ở chọt tê phụ cho năm bị bọn mà phải vào mũi cứ cầm hăng che rồi đi cho năm bị bọn mà phải vào lắm nhưng mà chỉ bị phải tha ở thâm mút từ bàn lò ở lỡ ra thành bát ở thâm mút nhom xôm ở côn tại cho nam bị pon phải mua rất ở một phủ phượng che chẳng đầm lột cứ chặt nó bao nhiêu nó cứ đầm lột tới bàn hai bạch chạm mà đầu tiên ở lục nè ná bao lục nè sẽ đạp đào chọc tiếng bao lục nè trần nành hai xôm chia sài xe hai chạy đầm lên tạo comara dụ của chôn dụ của tây sắp đại trong ai đam bàn sắp tư hai của xôm khăn tây phải tụ đại nhom thực clip ní mình bao đi bảo đường mua của riêng tục tê hai nhom có như đập bẹ pon cừu thom ở mà cha hơi nâng rừng nយោបាយដែរcònថាខ្ញុំលើកឧទាហរណ៍ជូននៅមិញហ្នឹងអញ្ចឹងអស់លោកអ្នកយល់ហើយបើប៉ុណ្ណឹងថាឆ្នាំថ្មីហ្នឹងរំលត់គឺឆ្នាំកលគឺធាតុទឹកផលិតភ្លើងឆ្នាំថ្មីហ្នឹងឆ្នាំអាមីគឺជាធាតុភ្លើងអញ្ចឹងភ្លើងឆេះគឺក្តៅក្រហាយចិត្តក្តៅក្រហាយប្តីប្រពន្ធឬមួយក៏ចលូតទេអាចសម្រាប់កាប់ចាក់ដូចថាឆ្លុះគ្នាប្តីប្រពន្ធដល់ថ្នាក់កាប់ចាក់គ្នាហ្នឹងនឹងមានក្តីក្តាមច្រើនហើយទី2បើសិនជាអស់លោកអ្នករកលក់មាសទិញមាសហ្នឹងគឺចំណេញសទ្ធិតែបើក្រលក់ដីហេតុអីព្រោះធាតុភ្លើងរំលាយមាសរលាយคล้ายទៅជាទឹកអញ្ចឹងប្រចារណាប្រយ័ត្នយាយមែនទេអញ្ចឹងមានតែយន់កាត់ឆុងកាត់ទៅខ្ញុំមានខ្សែដៃតាអស់លោកអ្នកប៉ុន្តែគ្រាន់តែខ្សែដៃតម្លៃ$10ហ្នឹងវាមិនជាល្អមាន$50វាល្អហើយប៉ុន្តែកុំឲ្យអស់លោកអ្នកថ្លៃព្រោះមានខ្សែដៃកាត់ឆុងកាត់អីហ្នឹងទៅអញ្ចឹងសូមបញ្ជាក់ជូនឲ្យច្បាស់ណាអស់លោកប្រូស្រីហើយដូចខ្ញុំបានជំរាបមកអញ្ចឹងរដងឆ្នាំឆុងឆ្នាំអីហ្នឹងគឺខ្ញុំរៀបរាប់តាំងពី4-5ខែមុនហេតុអីបានពេលនេះខ្ញុំនៅតែមួយខែទៀតខ្ញុំប្រាប់ព្រោះដោយសារខ្ញុំឃើញថាអ្វីដែលនិយាយហ្នឹងមិនសូវជាការពិតទេព្រោះយកឆ្នាំមួយម៉ែមកកាត់ឆុងកាត់តែមិនមួយម៉ែទៀតមាសនឹងរលាយដោយសារភ្លើងមួយមីហ្នឹងគឺភ្លើងអញ្ចឹងខ្ញុំបញ្ជាក់ជូនប៉ុណ្្នឹងទេហើយគិតតាមពិចារណាតាមការគួរទៅដូចខ្ញុំបានជម្រាបរៀបរាប់មកអញ្ចឹងហើយក៏សូមខន្តីអភ័យទោសដែលអស់លោកអ្នកដែលជាវឆ្នាំជាអុយដោះអំពើផ្ដាច់ស្នេហ៍ហ្នឹងគឺពភាសាទៅតាមនឹងទៅហើយការរកមើលទស្សទាយអញ្ចឹងដែរខ្ញុំគ្រូផលសំណាងមើលមកត្រូវជូនមើលមិនត្រូវទេជូនប្រាក់ទៅវិញមើលខែឆ្នាំរឿងរកស៊ីម្នាក់$10មើលវាសនាមច្ឆជីវិតគឺម្នាក់$111អញ្ចឹងខ្ញុំបញ្ជាក់ជូនអញ្ចឹងហើយឆាតចូលពេកសុំលេខទូរស័ព្ទហើយវាប្រាក់មកដូចយន់ក៏ដោយគឺអស់លោកអ្នក$10ព្រីសេវាជូនអញ្ចឹងអស់លោកប្រុសលោកស្រីប្រាប់តែឈ្មោះហើយនឹងឆ្នាំមកខ្ញុំយន់មានផ្សេងគ្នាអញ្ចឹងយន់កាត់ឆុងដាក់ស្នេហ៍មុខអ្នកឆុងឆ្នាំជូនទៅនឹងអាចជួយយូររិស័យអ្នកដែលអត់ឆុងឆ្នាំដាក់ទៅនឹងមានស្នេហ៍មុខលក់ដូរដាច់សូមបញ្ជាក់ជូនអញ្ចឹងដាក់ក្រោយទូរស័ព្ទក៏បានដាក់តាមកប៉ៅជូតមុខអបមុខណាមិនជូតខ្វក់ទេលើកអបមុខឲ្យមានស្នេហ៍មុខអញ្ចឹងមានតែប៉ុណ្្នឹងទេសម្រាប់ក្នុងឆ្នាំ2006ដែល
ឆ្នាំជួយឲ្យបាត់ឆុងហើយនឹងយន់កាត់ផ្ដាច់គឺមានតែព្រះទាំង5ព្រះអង្គមានតែប៉ុណ្្នឹងទេមុននឹងបញ្ចប់ខ្ញុំគ្រូបាត់ប្រាណសូមសិទ្ធិពរជ័យសេរីសុខស្ដីជ័យមង្គលវិបុលសុខសុខការកើតមានដល់លោកប្រុសស្រីរកស៊ីមានបានសំណាងល្អទាំងអស់គ្នាបាទអរគុណជម្រាបលាបាទ